បាទសូមអនុញ្ញាតតំបន់កាយគ្រប់នឹងជម្រាបសួរទៅដល់ខាងបងប្អូននិងលោកអ្នកនាងគ្រប់មជ្ឈដ្ឋានដែលកំពុងតាមដានពី Channel របស់ការខ្ញុំបាទថ្ងៃនេះឃើញថាមានការប្រែប្រួលទៅលើអាកាសធាតុដែលមានជាមួយនឹងភ្លៀងធ្លាក់នៅតាមបណ្ដាភូមិឃុំខេត្តក្រុងមួយចំនួនទៅតាមលេខាព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាដែលឃើញថាផ្នែកខ្លះគឺមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅបង្គួរនិងរលឹមផ្សែងក្រូចដែលផ្នែកខ្លះនៅក្នុងនោះគឺមានភ្លៀងនៅឯស្រុកទឹកឈូក្រុងបូកូក្រុងកំពតខេត្តកំពតក្រុងស្ទឹងសែនស្រុកសណ្ដាន់ស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំស្រុករវៀងស្រុកជ័យសែនខេត្តព្រះវិហារក្រុងប៉ៃលិនខេត្តប៉ៃលិនស្រុកស្ទោងខេត្តកំពង់ធំស្រុកស្វាយអន្តោខេត្តព្រៃវែងស្រុកជីក្រែងស្រុកអង្គរធំស្រុកសូត្រនិគមស្រុកពួកក្រុងសៀមរាបខេត្តសៀមរាបស្រុកពញាក្រែកខេត្តត្បូងឃ្មុំស្រុកចុងកាលខេត្តឧត្តរមានជ័យស្រុកមង្គលបុរីស្រុកថ្មពួកក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យក្រុងសែនមនោរម្យស្រុកអូររាំងស្រុកកោះញែកខេត្តមណ្ឌលគិរីបាទទីនេះគឺជាបណ្ដាខេត្តដែលមានជាមួយនឹងភ្លៀងធ្លាក់នៅក្នុងកម្រិតពីមធ្យមទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ផងដែរតួយ៉ាងសម្រាប់បងប្អូនដែលរស់នៅតាមតំបន់ដែលមានភ្លៀងធ្លាក់ចូលថែរក្សាទៅលើកត្តាសុខភាពនិងសូមតាមដាននៃការព្យាករណ៍របស់ក្រសួងធនធានទឹកនៅឧតុនិយមដើម្បីដឹងពីស្ថានភាពអាកាសធាតុនៅកម្ពុជាកុំភ្លេចចូលទៅ Subscribe រួចចុចសញ្ញារុកដឹងនិងទទួលបាននូវវីដេអូថ្មីៗបន្តទៀតខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា។